ជំទាវចនច័ន្ទលក្ខណាឆ្លើយតបទៅអ្នកនាងមេងកបិជ្ជតាភ្លាមៗជំវិញចំណល់ការចោះឈ្មោះយកបានបោះឆ្នោតប្រធានសមាគមសិល្បករថ្មីចាស់មហាជនអ្នកតាមដានវិស័យសិល្បៈជាពិសេសសិល្បករសិល្បករនីជាច្រើនច្បាស់ជាបានជ្រាបហើយថាក្រោយពេលជំទាវចនច័ន្ទលក្ខណាជាប្រធានសមាគមសិល្បករខ្មែររយៈពេល6ឆ្នាំហើយនោះនៅថ្ងៃទី2ខែឧសភាឆ្នាំ2024ខាងមុខនេះនឹងមានការបោះឆ្នោតជ្រើសរើសប្រធានសមាគមអាណត្តិថ្មីជាក់ស្ដែងមុននឹងឈានដល់ថ្ងៃបោះឆ្នោតជ្រើសរើសប្រធានសមាគមថ្មីនេះដែរសហគមន៍សិល្បករខ្មែរក៏បានធ្វើសេចក្តីប្រកាសកាលពីថ្ងៃទី19ខែមេសាឆ្នាំ2024កន្លងទៅអញ្ជើញឲ្យសិល្បករសិល្បករនីអាជីពដែលមានបំណងចូលរួមក្នុងការបោះឆ្នោតជ្រើសរើសប្រធានសមាគមសិល្បករខ្មែរមកទទួលយកបានបញ្ជាក់សិទ្ធចូលរួមបោះឆ្នោតចាប់ពីថ្ងៃប្រកាសដល់ថ្ងៃទី30ខែមេសាឆ្នាំ2024ក្នុងនោះរយៈពេល5ថ្ងៃបន្ទាប់ពីការប្រកាសពលគឺមកដល់ថ្ងៃទី23ខែមេសាឆ្នាំ2024សមាគមសិល្បករខ្មែរក៏បានប្រកាសជាថ្មីថាសមាគមបញ្ចប់ការចោះឈ្មោះទទួលយកបានបញ្ជាក់សិទ្ធចូលរួមបោះឆ្នោតហើយដោយចំនួននៃការទទួល600នាក់ត្រូវបានអស់យ៉ាងណាមិញជំវិញការបញ្ចប់ការទទួលយកបានបញ្ជាក់សិទ្ធចូលរួមបោះឆ្នោតនោះដែររាជិនីសំឡេងអ្នកនាងមេងកបិជ្ជតាក៏បានចេញមក live Facebook កាលពីថ្ងៃទី27ខែមេសាឆ្នាំ2024កន្លងទៅដោយព្រឹត្តិកម្មពាក់ព័ន្ធនឹងការចោះឈ្មោះព្រមទាំងសេចក្តីប្រកាសទាំងពីរខាងលើនេះតាមរយៈការលើកឡើងរបស់សិល្បករនីរៀមច្បងមេងកបិជ្ជតាបានឲ្យដឹងថាអ្នកនាងបានដឹងពីសេចក្តីប្រកាសនិងការកំណត់បញ្ចប់ការចោះឈ្មោះគឺនៅថ្ងៃទី30ខែមេសាឆ្នាំ2024ដូច្នេះអ្នកនាងគិតថាគៀកដល់ថ្ងៃនឹងទៅចោះឈ្មោះក៏ព្រោះកំពុងមមាញឹកផងនោះតែមិនទាន់ដល់ថ្ងៃកំណត់ផងក៏មានអ្នកសិល្បៈម្នាក់បានទេមកប្រាប់ថាគេឈប់ទទួលចោះឈ្មោះហើយក៏ព្រោះគ្រប់ចំនួន600នាក់ហើយអ្នកនាងមេងកបិជ្ជតាបន្តនិយាយពីមូលហេតុនៃការប្រតិកម្មថាបើកំណត់ចំនួននៃការទទួល600នាក់មិនជាថ្មីទេប៉ុន្តែហេតុអ្វីសេចក្តីប្រកាសទី1ដែលបានបង្ហោះអញ្ជើញអ្នកសិល្បៈទៅចោះឈ្មោះមិនបានបញ្ជាក់ហើយតលតែគ្រប់ចំនួនមុនថ្ងៃកំណត់ទើបបានបញ្ជាក់យ៉ាងដូច្នេះយ៉ាងណាមិញការសួរនាំពីដើមតងនៃដំណើរការខាងលើនេះសមាគមសិល្បករខ្មែរ
ក៏មិនទាន់បានបកស្រាយនៅឡើយនោះទេឆ្លើយតបទៅការលើកឡើងខាងលើជំទាវចនច័ន្ទលក្ខណាបានបង្ហោះសារបកស្រាយនៅលើគណនី Facebook នៅថ្ងៃទី29ខែមេសាឆ្នាំ2024នេះទៅកាន់អ្នកនាងមេងកេពេជ្ជតាថាខ្ញុំសូមជម្រាបជូនលោកស្រីមេងកេពេជ្ជតាចំពោះសំណួរនិងចម្ងល់របស់លោកស្រីខ្ញុំទុកតួនាទីជូនឯកឧត្តមប្រធានគណៈកម្មការដែលជាតំណាងក្រសួងវប្បធម៌និងគណៈកម្មការចម្រុះក្នុងការរៀបចំការបោះឆ្នោតជាអ្នកបកស្រាយព្រោះកិច្ចការងារដំណើរការបោះឆ្នោតគឺសមាគមជាអ្នកចាំតែសម្រេចតាមពួកគាត់ទេសូមអរគុណចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសូមជម្រាបលា